Nà mô tát sa bhạc kya vẹt tàu a ra hạ tàu sa ma sam put tà hạ sa. Nà mô tát sa bhạc kya vẹt tàu a ra hạ tàu sa ma sam put tà hạ sa. Nhâm prakarana som namaska doi nà mô bay chọc trâm tập nè. Nâng som thuê ka sa ma kia rì bạc kết gà rộp ចំពោះព្រះគ្រូចៅតិកាព្រះវិសុទ្ធធិនញ្ញានផលសភឿនដែលជាប្របីដាសង្ឃនឹងសូមធ្វើការសមាគារវកិច្ចចំពោះគណៈគ្រប់គ្រងនៅក្នុងទីនេះទាំងអស់និងសូមចម្រើនពរលោកគ្រូសាស្ត្រាចារ្យរិទ្ធសោរង្សីព្រមទាំងអស់លោកពុទ្ធបរិស័ទទាំងអស់នៅក្នុងថ្ងៃនេះជាថ្ងៃដែលយេតាពុទ្ធបរិស័ទក្រុមការដឹកនាំរបស់លោកគ្រូចៅតិកាហើយបធរទេសនាក៏នឹងដល់ពេលវេលាដែលត្រូវសម្ដែងនៅក្នុងឱកាសនេះហេតុដូច្នេះខ្ញុំកណាអាត្មភាពទាំងពីរព្រះអង្គមានឱកាសប្រហែលជាមិនដល់30នាទីទេថាយោថាយោមកចឹងបន្តទៅទៀតដោយថ្ងៃនេះកម្មវិធីមានច្រើនតែខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គនឹងលើកយកតែចំណុចដែលគេហៅថាព្រមទាននោះមករៀបរាប់ក្នុងឱកាសពីនេះប៉ុន្តែមុននឹងរៀបរាប់បើខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គសម្ដែងទៅមានការព្រៀងផ្លាត់ដោយចេតនាក៏សូមទឹកចិត្តប្រកាសណាគ្រប់អង្គយេតាពុទ្ធបរិស័ទទាំងអស់ដែលជាសប្បុរសនៅក្នុងឱកាសនេះសេចក្តីខាងដើមខ្ញុំកណាមុននឹងលើកយកនៅបញ្ហាកម្មនៃព្រមទាននេះចោទសួរចំពោះព្រះអនុថែនិងសូមធ្វើសមានិគមវចនៈសេចក្តីខាងដើមតកតងទៅនឹងការបំពេញនូវបុណ្យកុសលក្នុងថ្ងៃនេះដែលយេតាពុទ្ធបរិស័ទទាំងអស់ជាពិសេសក្រុមការដឹកនាំរបស់លោកគ្រូចៅតិកាព្រមទាំងលោកគ្រូរិទ្ធសោរង្សីដែលគាត់បានដឹកនាំយេតាពុទ្ធបរិស័ទក្នុងវេលាឱកាសនេះខ្ញុំកណាសេចក្តីខាងដើមបញ្ជាក់ដោយខ្លីថាកណាគ្រប់អង្គដែលព្រះអង្គបានមកសិក្សារៀនសូត្រនៅទីនេះមិនត្រឹមតែប៉ុណ្ណោះមានថ្នាក់ដឹកនាំរៀបចំគ្រប់គ្រងទៅតាមរដ្ឋបាលបែបបាក់ស្តង់ដារលក្ខណៈនៃការសិក្សាដើម្បីឲ្យការសិក្សានេះទៅជាការសិក្សាដែលមានគុណភាពសិក្សាដែលមានគុណតម្លៃសម្រាប់ប្រកាសណាគ្រប់អង្គក៏ដូចជាសម្រាប់ប្រទេសជាតិមួយទាំងមូលជាពិសេសនោះគឺសម្រាប់ផ្លូវសាសនានេះទាំងមូលការស្ដាប់ក្នុងឱកាសនេះខ្ញុំកណាអាត្មាភាពតកតងពីកណ្ដាលថាបកណាគ្រប់អង្គក៏ដូចជាយេតាពុទ្ធបរិស័ទពាក្យថាស្ដាប់នេះសុតៈនេះគឺសំដៅយកការស្ដាប់នេះបើយើងស្ដាប់មួយភ្លេតហាក់បីដូចជាបានត្រឹមតែសំឡេងនឹងត្រចៀកប៉ុន្តែធាតុពិតមែនទែននោះការស្ដាប់នេះក៏ទាក់ទងនឹងការសូត្ររៀនទន្ទេញស្វាធ្យាយនៅព្រះធម៌នៅព្រះវិន័យនោះដែរ
ទី2សោកតៈក្នុងន័យជំរៅរបស់ភាសាបាលីក៏ស្មើនឹងពាក្យថាត្រួតពិនិត្យមើលសិភៅអានគម្ពីរក្បួនច្បាប់សពគ្រប់បែបប្រការដោយភ្នែកផ្ទាល់នេះទាំងដងទី3ពិនិត្យពិចារណាទើបជំនួយដល់ការស្ដាប់នេះដែលជាការពិសេសអញ្ចឹងការស្ដាប់ការរៀនរួមមកដែលប្រកាសណាគ្រប់អង្គធ្លាប់ឮយាយតាពុទ្ធបរិស័ទចេះហើយការសិក្សាការសិក្សានេះជាជំហានទី1របស់មនុស្សដើម្បីឲ្យមនុស្សរស់នៅទៅជាមនុស្សដែលមានឋានៈពងពោះហើយណាឬក៏ថប់ថយយ៉ាងណាអាស្រ័យនៅលើការសិក្សារៀនសូត្រនេះជាជំហានទី1របស់មនុស្សមនុស្សមានសិលធម៌បើខ្វះនៅសិល្បៈវិជាសាស្ត្រក៏ដើរមិនទាន់ទៅរួចបើមានសិល្បៈវិជាសាស្ត្រប៉ុន្តែគ្មានសិលធម៌ក៏មិនអាចធ្វើនៅជីវិតនោះឲ្យទៅជាជីវិតដែលល្អដែលប្រសើរបានហេតុដូច្នេះបកណ្ណាគ្រប់អង្គយេតាពុទ្ធបរិស័ទនៅក្នុងឱកាសនេះយើងបានចូលរួមនៅក្នុងការលើកស្ទួយផ្ដល់តម្លៃទឹកចិត្តដល់អ្នកសិក្សារៀនសូត្រដែលត្រូវមាននៅសិលធម៌និងសិល្បៈវិជានេះតកតងនឹងសិលធម៌ចម្រើនពោបន្តិចថាសិលធម៌គឺវាកើតឡើងចេញមកអំពីអត្តគឺខ្លួនយើងនេះផ្ទាល់តែម្ដងអត់មានកើតនៅតាមរបងវត្តអត់មានកើតនៅតាមដើមឈើអត់មានកើតនៅលើសាលាឆាន់នឹងដែរគឺកើតចេញពីសន្តានចិត្តរបស់យើងគ្រប់គ្នាទាំងអស់ប៉ុន្តែកើតចេញនោះអាស្រ័យនឹងបុគ្គលម្នាក់ម្នាក់ចំណែកឯសិល្បៈវិជាគឺកើតឡើងដោយសារតែការសិក្សារៀនសូត្រស្ដាប់គ្រូបាអាចារ្យសពគ្រប់បែបប្រការទាំងអស់ទើបអាចក្លាយទៅជាអ្នកមាននៅសិល្បៈវិជាទាំងចំណេះដឹងផ្លូវលោកទាំងចំណេះដឹងផ្លូវធម៌មួយទៀតសិល្បៈវិជានេះបុរាណលោកតុកបីដោជាកូនសោសម្រាប់ចាក់បើកនៅទ្វារដើម្បីរៀបរកនៅប្រយោជន៍ក្នុងពេលបច្ចុប្បន្ននិងអនាគតមួយទៀតការសិក្សារបស់បកណ្ណាគ្រប់អង្គក៏ដូចយាយតាពុទ្ធបរិស័ទនេះគឺជាអង្គការមួយប្រចាំជីវិតដ៏ប្រសើររបស់មនុស្សពីព្រោះការសិក្សានេះទី1បានផ្ដល់ផលប្រយោជន៍ដល់ខ្លួនយើងទី2បានផ្ដល់ផលប្រយោជន៍ដល់សាសនាទី3បានផ្ដល់ផលប្រយោជន៍ដល់ជាតិហេតុដូច្នេះលោកគ្រូក៏បានរៀបរាប់អំពីសេចក្តីខាងដើមថ្មបានស្ដាប់ពីខាងក្រោមថាការសិក្សាទុកដូចជាអាយុជីវិតឬជាមូលដ្ឋានរបស់អសរសាស្ត្រកាលណាដើម្បីឲ្យអសរសាស្ត្រលូតលាស់ទាំងផ្នែកអាណាចក្រទាំងពុទ្ធចក្រវាត្រូវតែមានការសិក្សានោះទើបអសរសាស្ត្រនឹងអាចលូតលាស់ទៅបានបើអសរសាស្ត្រលូតលាស់ហើយជាតិនោះក៏នឹងចម្រើនបានដែរអក្សរសាស្ត្រគឺជាឃ្លាំងដែលសម្រាប់ទុកនៅវិទ្យាសាស្ត្រផ្សេងៗចឹងបានជាព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាការស្ដាប់ការរៀនការទន្ទេញការសិក្សានេះលោកសម្ដែងថាសោះសូសង្ឃលបតេបញ្ញាការស្ដាប់ដោយល្អគឺការស្ដាប់ដោយធ្វើទុកនៅក្នុងចិត្តធ្វើទុកនៅក្នុងចិត្តស្មើនឹងពាក្យថាការពិចារណាការពិចារណាស្មើនឹងពាក្យថារាវរកហេតុហើយនឹងផលទើបយល់បានបកណ្ណាគ្រប់អង្គទាំងអស់យេតាពុទ្ធបរិស័ទក្នុងឱកាសនេះពធទេសនាទ
ថ្មលើកជានិគមវិជ្ជនៈសក្តិកណ្ដើមមកប៉ុណ្ណេះបន្តទៅទៀតដោយពេលវេលាដែលខ្ញុំកណ្ណាធម្មភាពត្រូវសម្ដែងពធហ្នឹងមានឱកាសខ្លីមានឱកាសខ្លីអញ្ចឹងទេសក្តិកណ្ដើមខ្ញុំកណ្ណាធម្មភាពចង់ឲ្យអនុថេបច្ចៈបន្តិចពីវេលាដឹងដូចគ្នាព្រមទាននឹងមានន័យថាម៉េចណាសូមអរតនានិមន្តបច្ចៈដោយសិក្ខាបខ្លីខ្លីពីវេលាយើងសិតតែមានតម្លៃដូចគ្នាទាំងអស់ណាសូមអរតនានិមន្តនមតហរតនតយស្សខ្ញុំបករណាសូមក្រាបនមស្ការចំពោះព្រះជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពជ្រះថ្លាសព្វសកលសូមនមស្ការចំពោះព្រះមហាថេរមានព្រះអង្គគ្រូចារអធិការជាប្រធាននៅក្នុងកម្មវិធីនេះក្នុងថ្ងៃនេះពិធីបុណ្យព្រំទានយេតាអស់លោកអ្នកសាធុសប្បុរសស្រីប្រុសទាំងអស់បានអញ្ជើញមកប្រជុំគ្នាក្នុងទីនេះគឺដើម្បីប្រពធ្វើនៅបន់ព្រំប្រទានហើយឡូវនេះព្រះមហាថែបានដណ្ដឹងសួរថាស្អីទៅព្រំប្រទានព្រំប្រទាននេះជាភាសាបាលីប៉ុន្តែខ្មែរយើងខ្ចីយកមកប្រើបាលីថាព្រមទានណងណាព្រមងទានណងព្រមទានណងព្រះអង្គអ្នករៀនបាលីដឹងឲ្យសមាសស្អីណាយាយតាមដឹងឯងទៀនដល់ប្រសើរទៀនដល់ពងខ្ពស់ដល់ថ្លៃថ្លាហៅថាព្រំមទៀននេះជាសេចក្តីប្រែតើពាក្យថាទៀនដល់ប្រសើរពងខ្ពស់ថ្លៃថ្លាក្នុងទីនេះមានអធិប្បាយយ៉ាងណាសាធវោហើយសាធុសប្បុរសផងទាំងឡាយបានជាពិធីបុណ្យនេះហៅថាព្រំមទៀនថាទានរបស់សាដល់ថ្លៃថ្លាដល់ពងពោះពីព្រោះតែជាបន់ដែលតែកំរធ្វើក៏បានបានតពុវត្តព្រៃស្ពឺនេះអាត្មាមកចូលរួមលើកនេះជាលើកទី2ហើយហើយបន់នេះក៏មិនដែលឃើញអ្នកណាធ្វើដែរបានតមួយឆ្នាំធ្វើបានតែម្ដងគឺនៅពេលដំណាច់ឆ្នាំសិក្សានេះមួយនឹងមួយប្រពធ្វើឡើងក្នុងទីនេះគឺថាក្នុងគោលបំណងដើម្បីនឹងប្រកាសនៅលទ្ធផលចំណាត់ថ្នាក់ការសិក្សារបស់ព្រះសង្ឃដែលរៀនបាលីរងឆ្នាំទី3ជាដើមអញ្ចឹងគឺដើម្បីប្រកាសជ័យលាភីជារង្វាន់លើកទឹកចិត្តដល់លោកក៏ដូចជាបើកឱកាសឲ្យយាយតាឲ្យលោកអ្នកពុទ្ធបរិស័ទបានស្គាល់ពុទ្ធិកសិក្សាផងដែរមិនបានស្គាល់ជ្រៅជ្រះក៏បានដឹងតិចតិចតែលោកសង្ឃអស់នឹងរៀនឃើញលងប់លងួយពេញវត្តនឹងរៀនស្អីណោះអាហ្នឹងឲ្យដឹងត្រឹមប៉ុណ្ណឹងគឺរៀនបាលីហើយរៀនបាលីនឹងរៀនស្អីខ្លះតន្តិចទៀតណាអាត្មានឹងបកស្រាយអធិប្បាយតទៅអញ្ចឹងសរុបមកវិញមកថាបុណ្យប្រមទានទានដល់ប្រសើរគឺប្រសើរអញ្ចឹងប្រសើរត្រង់តែមួយឆ្នាំធ្វើបានតែម្ដងហើយមួយទៀតគេមិនសូវស្គាល់គេមិនសូវយល់គេមិនសូវធ្វើហ្នឹងណាអញ្ចឹងបាទអាត្មាតប្រសើរប្រមៈហ្នឹងព្រំហ្នឹងប្រែតប្រសើរយល់តប្រសើរតកងពោះនៅក្នុងភព31នេះព្រំហ្នឹងឲ្យខ្ពស់ជាងគេបងពួកទេវតាជាន់ព្រំឋានៈព្រំហ្នឹងខ្ពស់ជាងគេហើយមានភវគ្គព្រំ4
ជាដើមអញ្ចឹងទៀនហ្នឹងវាប្រសើរត្រង់ថាកាលបើសិនកាលណាបើយើងបានប្រົບធ្វើយើងនឹងឯងឈ្មោះថាជាអ្នកចូលរួមស្ទួយត្រត្រង់ឧបត្ថម្ភចង់ផ្ដើមដល់វិស័យពុទ្ធិកសិក្សាឧបត្ថម្ភដល់ការសិក្សារបស់ព្រះសង្ឃជាការសំដែងនៅសមានចិត្តយកចិត្តទុកដាក់ចំពោះការរស់នៅនិងការរៀនសូត្ររបស់ព្រះសង្ឃអាហ្នឹងវាប្រសើរអញ្ចឹងបងយើងបានឧបត្ថម្ភចង្ហាន់វត្តជនហ្នឹងជាប្រការមួយដែលមិនអាចខ្វះបានទេរាប់តើប្រសើរក៏ប៉ុន្តែអ្វីដែលយើងត្រូវយកចិត្តទុកដាក់គឺការសិក្សាផងព្រះសង្ឃផងដែរមានតែវត្តវាអារាមធំស្កឹមស្កៃរបងមើលទៅដូចវាមានព្រះប្រសាទរបស់ស្ដេចក៏ប៉ុន្តែគ្មានលោកសង្ឃសិក្សារៀនសូត្រឬក៏មានដែរតែមានតែលោកមិនរៀនក៏ឥតប្រយោជន៍ឥតខ្លឹមសារមិនមានប្រយោជន៍ទីពូថាមិនបានសាងប្រយោជន៍ដល់សាសនាមិនបានជួយជាប្រយោជន៍ដល់ជាតិមានតែវត្តស្កឹមស្កៃប៉ុន្តែឥតមានអ្នករៀនសូត្រឬមានអ្នកចេះដឹងយកមកធ្វើជាប្រយោជន៍អីបានការអីក្នុងរឿងនេះនេះការកសាងការសន្សំទានបន្តយើងក៏มันរាប់ថាបានអានិសង្ឃគំធេងច្រើនដែរតែការបានសាងវត្តអារាមជាពិសេសបានសាងនៅធនធានមនុស្សគឺជួយបណ្ដុះពូជអ្នកចេះដឹងក្នុងវិស័យសាសនាក៏ដូចជាការជួយបណ្ដុះពូជអ្នកចេះដឹងជួយដល់ជាតិផងដែរអញ្ចឹងគឺមានប្រយោជន៍ធំធេងណាស់អញ្ចឹងហើយបានជាឈ្មោះថាព្រហ្មទានហើយពិធីបុណ្យនេះដោយអាត្មាបានចម្រើនពរអញ្ចឹងថាមិនសូវមានគេស្គាល់ទេដោយហេតុថាមិនសូវមានគេធ្វើហើយរឿងហ្នឹងយ៉ាងណាយ៉ាងណាខ្ញុំកណានឹងវេប្រកេនទៅប្រមាថែវិញដោយរៀបរាប់អត្ថាធិប្បាយអញ្ចឹងពាក្យថាព្រហ្មទានមានន័យយ៉ាងណាមានន័យថាទានដ៏ប្រសើរមានន័យថាទានដ៏ពិសេសថ្លៃថ្លាមានអធិប្បាយដោយសេចក្តីត្រឹមប៉ុណ្ណេះសូមនិមន្តជ្រាបសូមអនុមោទនាសាធុជ្រាបអាវៃលឿនដកលះតើបនព្រហ្មទាននេះកើតនៅពីណាមកណាសួរអញ្ចឹងដេញជើងអនុថែបន្តិចបនព្រហ្មទានដែលកំពុងតែអង្គុយនាំគ្នាធ្វើនេះកើតឡើងពីពេលណាមកមហាថេរៈបពុតប្រមាថែដល់ចម្រើនភោសាធៈវោហើយសាធុសប្បុរសផងទាំងឡាយបងព្រហ្មទាននេះឯងបើតាមខ្ញុំកណាអាត្មាស្រាវជ្រាវមើលនៅក្នុងទស្សនាវដីផ្នែកខាងពុទ្ធចក្រហៅថាមិត្តសាលាបាលីក្នុងលេខដើមដំបូងបង្អស់ឆ្នាំទី1លេខ1ខែមករាដល់ខែធ្នូឆ្នាំ1950ក្នុងនោះភាគទី1ដំបូងបង្អស់ឃើញមាននិយាយអំពីការប្រារព្ធធ្វើបុណ្យព្រហ្មទាននេះដែលបុណ្យនោះប្រារព្ធធ្វើឡើងដោយសមាគមមិត្តសាលាបាលីប្រារព្ធធ្វើនោះហើយប្រារព្ធធ្វើឡើងនោះគឺក្នុងឆ្នាំ1950ក្នុងអត្ថបទនោះលោកនិយាយថាជាការប្រារព្ធធ្វើតាមលំនាំដែលធ្លាប់ធ្វើជារៀងរាល់ឆ្នាំមកអញ្ចឹងបើសួរថាកើតឡើងតាំងពីពេលណាខ្ញុំក៏ណាអាត្មាអាចនិយាយដោយអត្តនោម័តដោយការយល់ឃើញខ្លួនឯងថា
កើតឡើងប្រមាណជាអំឡុងឆ្នាំ1950ហ្នឹងឬក៏តំណាលគ្នានឹងកំណើតសមាគមមិត្តសាលាបាលីអញ្ចឹងប៉ុណ្្នឹងគឺពួកអ្នករៀនបាលីហ្នឹងឯងបើកើតឡើងខ្ញុំពួកអ្នករៀនបាលីពួកលោកសង្ឃពួកអាចារ្យបាលីហ្នឹងឯងអ្នកបង្កើតឡើងតែអាត្មាចម្រើនពរតាមមិនសូវមានគេធ្វើមិនសូវមានគេស្គាល់ហ្នឹងគឺក្នុងន័យហ្នឹងវាអត់មាននៅក្នុងព្រះត្រៃបិដកថាយាយតាពុទ្ធបរិស័ទពុទ្ធរិកាព្រះអង្គត្រាស់សម្ដែងមកថាត្រូវធ្វើបន់ព្រមទានជួយលោករៀនបាលីអត់មានទេអញ្ចឹងធ្វើហ្នឹងធ្វើខុសទេមិនបាច់ភ័យថាកោទេចម្រើនពរពួកអ្នករៀនបាលីមិនមែនពួកប្រេះផ្ដាសទេមែនពួកប្រេះផ្ដាសចេះតែនាំគេធ្វើតែផ្ដាសយកលុយទេមែនទេចម្រើនពរថាការដឹកនាំចុងផ្ដើមឲ្យធ្វើហ្នឹងគឺមានការទទួលស្គាល់ពីរាជរដ្ឋាភិបាលសម័យនោះមានសម្ដេចព្រះបាទសុរាមរិទ្ធនិងព្រះមហាក្សត្រីនិងសម្ដេចព្រះឧបយុវរាជនរោត្តមសីហនុជាដើមរដ្ឋមន្ត្រីក្រសួងឃោសនាការក្រសួងធម្មការសម័យនោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃរាជជួនណាតជាដើមសត្វតែអ្នកប្រាជ្ញធំធំសត្វតែជាអ្នកមុខអ្នកការទទួលស្គាល់យល់ព្រមដឹកនាំធ្វើហើយធ្វើនឹងមានព្រះរាជាមានស្ដេចអីចូលរួមពីដើមដំបូងមកគឺចែករង្វាន់ទេយ្យទានដល់ប្រសង់ដែលបានប្រឡងជាប់សម័យនោះប្រើពាក្យថាសាលាបាលីជាន់ខ្ពស់សពថ្ងៃនោះដូរមកឈ្មោះជាពុទ្ធិកវិទ្យាល័យព្រះសុរាមរិទ្ធនៅមុខវាំងនឹងញោមអណ្ណងឯសាលាបាលីជាន់ខ្ពស់អណ្ណងឯកន្លែងបដោះពូជអ្នកប្រែបត្រៃបិដកនៅស្រុកខ្មែរអណ្ណងឯហើយក៏មានសាលាបាលីផ្សេងផ្សេងទៀតនៅទូទាំងព្រះរាជាណាចក្រកម្ពុជាប៉ុន្តែសម័យហ្នឹងមានតែសារាមរិទ្ធទេក្រោយមកបានកើតពុទ្ធកវិទ្យាល័យអឹងធួងនៅបាត់ដំបងអញ្ចឹងបនព្រំមកទៀតហ្នឹងគឺកើតមានឡើងក្នុងពេលហ្នឹងឯងប្រមាណជាក្នុងឆ្នាំ1950នឹងកើតមានតាំងពីពេលហ្នឹងហើយកុំតរោព្រំទាននៅស្រុកថៃកុំតរោព្រំទាននៅស្រុកលាវខ្ញុំអត់មានទេមានតែស្រុកខ្មែរហ្នឹងលោកអ្នកប្រាជ្ញលោកដឹកនាំធ្វើសួរថាធ្វើទៅអីថាដោយមើលឃើញការលំបាករបស់ព្រះសង្ឃមើលឃើញការលំបាករបស់អាចារ្យបំរៀនបាលីហើយចង់ឲ្យពុទ្ធបរិស័ទបានស្គាល់ការសិក្សារបស់ព្រះសង្ឃហ្នឹងផងចឹងហើយទៅដឹកនាំធ្វើហើយមានប្រយោជន៍ធំធេងណាស់បន់នឹងចំណបងកាលពីសម័យមុននោះតែសម័យនេះមិនសូវបានប្រយោជន៍ធំទេពីពួកគេមិនសូវស្គាល់គេមិនសូវយល់អញ្ចឹងដឹងថារស់រៀនមានជីវិតបានយូរដល់ពេលណាដឹងឯងអានេះអាស្រ័យលើបកណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលជាសមណសិស្សនេះបើសិនជាព្រះអង្គចង់ឲ្យរស់រស់ហើយយាយតាជើងក្រោយទេបងគេយកបាយទឹកនំចំណីត្រីសាច់ស្បង់ស្បាយត្រីចៃវរប្រគេនយើងឲ្យយើងរៀនហ្នឹងអាហ្នឹងគ្រាន់តែជាគ្រឿងឧបត្ថម្ភតម្រុបបំរុងទេក៏ប៉ុន្តែអ្នកណាដែលជាអ្នកស្ទួយអ្នកត្រត្រង់នៅបរិយ័តនេះគឺប្រសង់គឺលោកអ្នករៀនបាលីហ្នឹងឯងគ្មានលោកណាផ្សេងពីលោកហ្នឹងទេប៉ុន្មានបងមុខតដែលទេពួកអ្នករៀនបាលីហ្នឹងឯងអញ្ចឹងគឺព្រះអង្គជាជើងមុខណាជាខ្សែត្រៀមជួរមុខជាតបជួរមុខសាសនានេះឋិតថេរគង់ទ្រង់នៅយឺនយូរបាន
ដល់រាបណាព្រះអង្គយកចិត្តទុកដាក់សិក្សារៀនសូត្រមិនយាយតាទេយាយតាមិនប្រមាណឆ្នាំទៀតទេតើបាត់អស់ហើយបើសិនជាព្រះអង្គមិនប្រឹងទេព្រហ្មទាននឹងគ្មាននិយាយរួមទៅតាវាគ្មានអ្វីជាអស្ចារ្យព្រោះព្រះអង្គអត់ប្រឹងដល់តែព្រះអង្គប្រឹងទើបព្រះអង្គដឹងតម្លៃនៃការព្យាយាមប្រឹងប្រែងអញ្ចឹងការប្រឹងប្រែងសិក្សារៀនសូត្រនេះមានគុណប្រយោជន៍ធំធេងណាស់ខ្ញុំកណាអាត្មាមិនបរិយាយច្រើនទេព្រោះមកតិចអញ្ចឹងព្រហ្មទានសង្ខេបដោយខ្លីមកទៅថាកើតឡើងប្រមាណជាក្នុងឆ្នាំ1950បើយោងតាមទស្សនវដ្តីពុទ្ធិកៈមិត្តសាលាបាលីឆ្នាំទី1លេខ1កណាណាសាធុអនុធេរៈមនាលនុថេព្រះអង្គបានស្រាវជ្រាវសិក្សាអំពីរឿងនេះបានដឹងបុណ្យព្រហ្មទាននេះបើតាមឯកសារនៅក្នុងមិត្តសាលាបាលីឆ្នាំ1955នោះលោកបានសរសេរបញ្ជាក់នៅក្នុងឯកសារនោះអ្នកដែលសរសេរគឺឈ្មោះរៃលមុតដែលគាត់បានរៀបរាប់ថាបុណ្យព្រហ្មទាននេះកើតឡើងយូរយារតាំងពីអតីតកាលមកប៉ុន្តែដែលព្រះនុថេបានរៀបរាប់មកនេះគឺយើងឃើញនៅក្នុងឯកសារពិតប្រាកដច្បាស់លាស់តាំងពីឆ្នាំ1950ឡើងមករហូតដល់ឆ្នាំ1955បន្តបន្ទាប់រហូតមកប៉ុន្តែបាត់នៅក្នុងចន្លោះកណ្ដាលហ្នឹងហើយសេចក្តីនេះអាត្មាចង់បញ្ជាក់ថាបុណ្យព្រហ្មទានគេធ្វើចំពោះណាអនុថេបានរាប់ថាធ្វើចំពោះព្រះសង្ឃចុះព្រះសង្ឃហ្នឹងបានន័យថាធ្វើសម្រាប់ព្រះអង្គគ្រប់អង្គទូទាំងប្រទេសឬក៏យ៉ាងម៉េចថាអត់ទេធ្វើចំពោះតែអ្នកណាដែលសិក្សាពិតប្រាកដធ្វើតែអ្នកណាដែលគេហៅថាមនុស្សស័កមនុស្សសមនុស្សពិតប្រាកដមនុស្សដែលបានទទួលនៅអត្តិពលពីពុទ្ធវចនៈនៃព្រះសម្មាសម្ពុទ្ធហើយធ្វើនឹងគឺដើម្បីលើកទឹកចិត្តផ្ដល់តម្លៃដល់អ្នកសិក្សារៀនសូត្រវាស្មើនឹងពាក្យថាលើកកម្ពស់ឲ្យតម្លៃដល់អ្នកសិក្សារៀនសូត្របើមានការលើកកម្ពស់ឲ្យតម្លៃដល់អ្នកសិក្សារៀនសូត្រហើយក្នុងពេលនោះចំណេះវិជ្ជានឹងកើតឡើងបើចំណេះវិជ្ជានឹងកើតឡើងហើយចំណេញដល់ខ្លួនឯងចំណេញដល់ជាតិចំណេញដល់សាសនាមួយទៀតខ្ញុំកណាក៏ចង់សួរបន្តិចទៀតព្រោះនៅម៉ោងបន្តិចទៀតថាតើបុណ្យព្រហ្មទានហ្នឹងបានសេចក្តីថាគេធ្វើឡើងនៅក្នុងសម័យកាលនោះគឺយើងបានដឹងត្រុសត្រុសហើយតែចង់បញ្ជាក់ថាការសិក្សានៅក្នុងសម័យអតីតកាលតើអ្នកណាអ្នករៀបចំកម្ពីក្បួនច្បាប់ជាពិសេសនោះគឺរចនាសម្ព័ន្ធនៃការគ្រប់គ្រងគឺការអប់រំឬក៏យើងហៅថាគោលនយោបាយអប់រំសម្រាប់ព្រះសង្ឃអ្នកសិក្សារៀនសូត្រគឺផ្នែកធម្មចក្រនេះតម្ដងផ្នែកពុទ្ធចក្រនេះតម្ដងនិយាយខុសហើយយ៉ាតើអ្នកណាអ្នកបង្កើតឲ្យមានគេហៅថាសាលាឬក៏ច្បាប់ដែលរៀបចំមករហូតដល់បកណ្ណាព្រះអង្គសិក្សារៀនសូត្ររហូតមកដល់សប្តាហ៍ថ្ងៃនេះជាពិសេសយាយតាភិជនក៏ដល់ដឹងមិនដឹងថាប្រព័ន្ធគ្រប់គ្រងផ្នែកខាងប្រសង់ការអប់រំនឹងកើតឡើងដល់ពីណាមកអ្នកប្រាជ្ញណាដែលបង្កើតឡើងមកនេះអញ្ចឹងសូមរដ្ឋនីយដោយសង្ខេបខ្លីៗដាក់ឲ្យចំចំឲ្យម៉ាច់ម៉ាច់មហាធេរៈបពុតប្រមហាថេរដ៏ចម្រើនសំនួរដណ្ដឹងសួរថាតើប្រព័ន្ធពុទ្ធិកសិក្សាឬការរៀនសូត្រក្នុងព្រះពុទ្ធសាសនានេះ
កើតមានតាំងពីពេលណាមកបើនិយាយឲ្យចំទៅថាពុទ្ធិកសិក្សានេះក្នុងធម្មបទថកថាភាគ1ចក្របាលធរវត្ថុព្រះអង្គត្រាស់សម្ដែងថាកាលនោះចក្របាលសួរព្រះថាមានទុរៈប្រមាណព្រះលោកត្រាស់ថាមានទុរៈ2ក្នុងសាសនានេះគឺគន្ធទុរៈនិងវិបស្សនាទុរៈក៏ពុទ្ធិកសិក្សានេះជាឈ្មោះនៃគន្ធទុរៈជាឈ្មោះនៃគន្ធទុរៈប៉ុន្តែនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនេះសួរថាកើតមានតាំងពីពេលណាតាមការសិក្សាស្រាវជ្រាវដែលយើងមើលឃើញថាមានទ្រង់ទ្រាយរូបសន្តានរចនាសម្ព័ន្ធពិតប្រាកដច្បាស់លាស់នោះគឺចាប់ដើមឡើងប្រមាណជាក្នុងសម័យសម្ដេចព្រះសង្ឃរាជនិលទៀងដែលកាលនោះព្រះអង្គបានត្រាស់ឲ្យព្រះពុទ្ធវង្សទេពមីដែលមានការចាត់ចែងពីរាជការលួងរាជក្នុងរាជលួងស៊ីសវត្ថិក្នុងឆ្នាំ1909ព្រះពុទ្ធវង្សទេពមីបានទទួលនាទីពីរាជការជាអង្គស្ពេកទ័រអាត្មាមិនចេះទេអង្គស្ពេកទ័របារាំងប៉ុន្តែជាអ៊ីនស្ពេកទ័រអង់គ្លេសនឹងជាអ្នកទួតការរាជការខាងសិក្សាអសរភាសាខ្មែរនៅទូទាំងប្រជាណាចក្រកម្ពុជាដែលការនោះអសរភាសាខ្មែរយើងមានភាពមិនទាន់ច្បាស់លាស់ហើយមិនទាន់ត្រឹមត្រូវខ្វះចន្លោះច្រើនណាស់ដែលការនោះលោកបង្កើតស្រៈថ្មីស្រៈអឺស្រៈអ៊ូអីអាត្មាមើលឯកសារអញ្ចឹងអាចនិយាយបានថាប្រព័ន្ធពុទ្ធិកសិក្សានេះគឺកើតឡើងនៅពេលហ្នឹងព្រះពុទ្ធវង្សទេពមីលោកជាអង្គស្ពេកទ័រត្រួតខាងរៀបចំអសរសាស្ត្រខ្មែរផងលោកទទួលនេតិអំពីព្រះសម្ដេចព្រះសង្ឃរាជនិលទៀងឲ្យជាអ្នករៀបចំរចនាសម្ព័ន្ធខាងពុទ្ធិកសិក្សានេះផងក្រោយមកនៅឆ្នាំ1914ព្រះមហាវិមលធម្មរដ្ឋថោងត្រូវបានទទួលនេតិជាចាងវាងសាលាបាលីជាន់ខ្ពស់ឆ្នាំ1909ព្រះពុទ្ធវង្សទេពមីជាអង្គស្ពេកធ័រភាសាខ្មែរនិងជាចាងវាងសាលាបាលីមួយដែលបង្កើតដំបូងគេនៅនគរវត្តខេត្តសៀមរាបប៉ុន្តែដោយសារឆ្ងាយខ្វះការឧបត្ថម្ភពីរាជការអញ្ចឹងទៅឆ្ងាយពេកសាលានឹងក៏រលាយបាត់ទៅវិញទៅទៅឆ្នាំ1909នេះមានកើតឡើងវិញនៅក្រុងភ្នំពេញហៅថាសាលាបាលីជាន់ខ្ពស់ដោយមានសម្ដេចព្រះមហាវិមលធម្មរដ្ឋថោងអញ្ចឹងព្រះពុទ្ធវង្សទេពមីហើយនឹងវិមលធម្មថោងហ្នឹងគឺជាដៃឆ្វេងដៃស្ដាំរបស់សម្ដេចព្រះមហាសង្ឃរាជនិលទៀងអញ្ចឹងអាចនិយាយបានថាប្រព័ន្ធពុទ្ធិកសិក្សាឬរចនាសម្ព័ន្ធនៃការរៀនបាលីនេះវាកើតឡើងតាំងពីពេលនោះមកប្រមាណជាក្នុងឆ្នាំ1914បើនិយាយឲ្យច្បាស់លាស់ឲ្យពិតប្រាកដអញ្ចឹងគឺកើតឡើងតាំងពីមកសាលាបាលីហើយមានការរៀបចំសិក្សាមុខវិជ្ជាមានឆ្នាំសិក្សាឲ្យច្បាស់លាស់ត្រឹមត្រូវតាំងពីពេលនោះដំណើរការរហូតមកក៏ប៉ុន្តែដំបូងហ្នឹងអត់មានសាលាទេលួងប្រោសព្រះរាជាទានឲ្យលោកសង្ឃរៀនបាលីនៅនឹងខែវខ្លះនៃសវិហារប្រកែវមកកត់ក្នុងព្រះបរមរាជវាំងសប្តាហ៍ថ្ងៃហ្នឹងឲ្យរៀននៅហ្នឹងត
តាមឯកសារគឺសម្ដេចជួនណានអីជាដើមក៏ធ្លាប់ទៅប្រែដេញប្រយោគនៅក្នុងទីហ្នឹងដែរការពីដំបូងគឺខ្សត់ណាស់គឺរៀនរបៀបហ្នឹងហើយក៏ក្រោយមកបានបន្តដំណើរពុទ្ធិកៈហ្នឹងចេះតែរៀបចំកែប្រែខ្លះខ្លះបានរីចម្រើនរហូតមកកើតពួកអ្នកប្រាជ្ញធំធំប្រែបត្រៃបៃដកដែលយាយតាពុទ្ធបរិស័ទបានហែគ្រប់គ្នាពេញប្រទេសនេះអាហ្នឹងគឺកើតដោយក្រុមអ្នករៀនបាលីហ្នឹងឯងទីបានបងហើយតាំងពីពេលហ្នឹងមកក៏ដំណើរការរហូតមកទៅបាត់ដានក្នុងសម័យអន្តរកាលសម័យប៉ុលពតនេះហើយក្រោយបែកប៉ុលពតហ្នឹងមកក៏ងើបឡើងមកវិញទៀតមកទាំងត្រដាបត្រដួសប៉ុន្តែបន្តរស់មកដល់សពថ្ងៃបែបមិនត្រដាបត្រដួសទៀតទេព្រោះមិនខ្វះទេដូចលោកមានទេរៈដីកាមុននឹងអញ្ចឹងតែព្រះអង្គរៀនសពថ្ងៃនឹងមិនខ្វះខាតទេមិនដូចចំនួនព្រះអង្គគ្រូព្រះអង្គគ្រូពីមុនមកទេចំនួនកណាគ្មានស្អីឆាន់ទេព្រះអង្គមានតែបបោមិនបាញ់និយាយទេរឿងវាដឹងតែវាខ្វះខាតតែប៉ុន្តែកណាចេះតែរៀនទៅកណាគិតតែម្យ៉ាងមានតែកន្លែងសឹងមានតែបាយឆាន់តែបាតមួយរស់កណាគិតតែប៉ុណ្ណឹងឯងបលីវិយកមកក្បាលរស់តែប៉ុណ្ណឹងបានអត់បាយស្អីច្រើនឆ្អែតខ្លះមិនឆ្អែតខ្លះជារឿងធម្មតាចេះតែរៀនទៅចេះតែប្រឹងទៅសប្ដាហ៍ថ្ងៃចេះរស់ហ្នឹងគេដែរហើយបើអង្គសប្ដាហ៍ថ្ងៃផ្ទះ3 4នេះបច្ចោតកាលោកមិនឲ្យខ្វះខាតទេទៀនប្រោះប្រឹងទៅនិយាយមួយម៉ាត់ទៅតែព្រះអង្គបើកភ្នែកមកឆាន់បើកភ្នែកមករៀនបើកភ្នែកមកឆាន់បើកភ្នែកមករៀនបើរៀនមិនចេះទេអើដឹងច្បាស់ថាមិនចេះបើថាអាហ្នឹងប្រឹងយ៉ាងហើយក្នុងចំណោមនេះខ្ញុំកណាអាត្មាយកមក6 7អង្គមកផ្ញើមិនដឹងជាកើតប្រមាណទេមើលទៅបើមិនកើតទេវាសាក្រោយដេញទៅវិញខ្លាយមិនទុកកុំឲ្យចង្រៃគេកុំឲ្យខាតបាយអ្នកស្រុកបើយើងរៀនវាមិនកើតទេអូច្បាស់ថាចោលមកទៀតទៅវត្តវិញទៅអាហ្នឹងកូនចៅអាត្មាយកមកផ្ញើនេះប្រមាណអង្គនឹងដែរលោកណាដឹងខ្លួនដឹងច្បាស់ហើយទៅហ្នឹងហើយអញ្ចឹងពិធីបុណ្យព្រហ្មទានហ្នឹងគឺមានលំនាំតាំងពីពេលនោះមកហើយវិស័យពុទ្ធកសិក្សាគឺមានរចនាសម្ព័ន្ធច្បាស់លាស់ចាប់តាំងពីឆ្នាំ1909នោះមកដែលមានការគ្រប់គ្រងរៀបចំដោយព្រះពុទ្ធវង្សទេពមីនិងព្រះមហាវិមលធម៌រតថោងជាអ្នកប្រាជ្ញធំជាមិនតអញ្ចឹងខ្ញុំកណាអាត្មាបកស្រាយអធិប្បាយសំណួរត្រង់ប៉ុណ្ណេះសូមប្រគេនទៅព្រះមហាថេរសូមអនុមោទនីណាសាធុសាធុកាចតិចណាបើមើលម៉ោងទេសនានេះអធិស្ឋានទេសមើលម៉ោងឯងម៉ោង 9:57 នៅសល់3នាទីឆ្លើយតែ3ម៉ាត់ចុងក្រោយចង់បញ្ជាក់ថាខ្ញុំកណានមិនទាន់ច្បាស់ទេតើសម័យអតីតកាលដែលគេធ្វើបុណ្យព្រហ្មទានមានបុគ្គលណាជាស័ក្តិសិទ្ធិខ្លះដែលគេបញ្ជូននៅសមណសិស្សនឹងឲ្យទៅរៀននៅបរទេសខាងក្រៅសូមរដ្ឋនីយនិមន្តមហាថេរៈបព្វិតប្រមាថែដ៏ចម្រើនសម័យអតីតកាលក្នុងប្រមាណជាក្នុងសម័យសម្ដេចព្រះសង្ឃរាជជួនណាមានប្រមាណនេះគឺច្បាស់ទៅពេលហ្នឹងហើយសមាគមមិត្តសាលាបាលីដែលមានការឧបត្ថម្ភពីរាជការដែលមានការយកចិត្តទុកដាក់ពីពជាពុទ្ធបរិស័ទទូទៅនិងមានការខិតខំប្រឹងប្រែងអំពីព្រះសង្ឃ
បានបណ្ដោះពូជសាមណសិស្សសាមណនិស្សិតជាអ្នកប្រាជ្ញចេះដឹងជ្រៅជ្រះច្រើនណាស់ធ្វើការក្នុងរាជការក៏មានច្រើនញោមណាដែលបានដឹងរឿងនឹងតាមដានរឿងនឹងគង់នឹងដឹងច្បាស់ក្នុងចិត្តក្នុងកាលនោះមានការបញ្ជូនសាមណនិស្សិតទៅសិក្សានៅមហាវិទ្យាល័យនាឡន់ទាកាលនោះហៅថាមហាវិទ្យាល័យនាឡន់ទាប្រទេសឥណ្ឌានៅពុទ្ធគយាសប្តាហ៍នេះបញ្ជូនទៅ3អង្គគឺទី1ព្រះមហាអំសួនទី2ព្រះមហាមាសចន់តាមាសចន់ VOA ញោមផ្សាយ VOA ប្រហែលជាង10ឆ្នាំមុននិងទី3ព្រះមហាវាយាវនៅអ្នកសកអាត្មាព្រះមហាវាយាវហ្នឹងក្រោយមកព្រះបាទនរោត្តមសីហនុព្រះអង្គថ្វាយក្រមងារប្រទៀនងារជាព្រះមហាខោសណ្ណខោសណ្ណបណ្ឌតសេឡាតាំងអ្នកមិនចេះបាលីឡាតាំងនាំគ្នាសរសេរខោសាណ្ណតើប៉ិតខោសណ្ណវាយាវអញ្ចឹង3អង្គហ្នឹងបញ្ជូនទៅឲ្យរៀននៅឥណ្ឌាដោយសមាគមមិត្តសាលាបាលីថាសមាគមហ្នឹងបង្កើតឡើងគឺដើម្បីជួយអ្នករៀនបាលីហ្នឹងតែម្ដងតែសពថ្ងៃនេះកើតវាមិនរួចញោមកើតវាមិនរួចពួកគ្មានអ្នកចង់បង្កើតដឹងលោកគ្រូចង់បង្កើតដែរអត់ហើយចង់បង្កើតកែលោអាត្មាមានវាសនាអីយកបួសទៅក្រៅអីគេក៏មិនដឹងអញ្ចឹងអាហ្នឹងជាភ័ស្តុតាងតែសម័យសពថ្ងៃនេះមានអ្នកណាខ្លះចេញទៅក្រៅដោយមានសមាគមជួយអាត្មាមិនដឹងទេប៉ុន្តែប្រហែលខែមុននេះឃើញមានការផ្សព្វផ្សាយតាម Facebook មានប្រមាថែព្រះអង្គលន់ឡាយព្រះអង្គទៅរៀននៅស្រីលង្ការត់បានដល់ដុកទ័រឬតាដុកទ័រខាងសំស្ក្រិតផងហើយនឹងមានដុកទ័រខាងបាលី2 3អង្គទៀតអញ្ចឹងព្រះអង្គប្រឹងព្រះអង្គតូចតូចនៅនេះប្រឹងព្រះអង្គប្រឹងឲ្យខ្លាំងប្រឹងឲ្យណាស់ដើម្បីត្រៀមខ្លួនទទួលដុកទ័រដុកទ័របាលីដុកទ័រសំស្ក្រិតកើតមានហើយបើព្រះអង្គមិនប្រឹងទេព្រះអង្គនឹងប្រយទៅវិញទៅកំណៅចង្អៀតគេកណានិយាយតដែលឃើញទេប្រឹងទៅគ្រូធំធំនៅចាំដល់ខាងលើបើសិនជាយើងប្រឹងយើងខំយើងនឹងបានរៀនជាមួយលោកហើយកាលបើបានរៀនជាមួយលោកហើយយើងនឹងបានចេះដឹងជ្រៅជ្រះបែកធ្លុះធ្លាយនៅក្នុងភាសាជាតិក្នុងប្រសាសនានេះជាបង្ខំអញ្ចឹងសរុបសេចក្តីមកវិញមកថាការផ្ចង់ផ្ដើមផ្នែកខាងពុទ្ធិកសិក្សានេះក្នុងសម័យមុនបានបញ្ជូនសាមណនិស្សិតទៅរៀននៅនាឡន់ទាហើយសប្តាហ៍ថ្ងៃទៅអស់ហើយអ្នកទាំងអស់ហ្នឹងប្រហែលជានៅតាមាសចន់មួយហ្នឹងឯងមិនបើអញ្ចឹងខ្ញុំកណាអាត្មាមានចម្លើយខ្លីប៉ុណ្ណឹងអាស្រ័យទៅតាមកាលវេលាកណាសូមប្រគេនណាសាធុសាធុពធរទេសនាកម្លែប្រមូលមុននឹងបញ្ចប់ព្រហ្មទានសម្រាប់យេតាពុទ្ធបរិស័ទទាំងឡាយធ្វើបុណ្យព្រហ្មទានដោយឲ្យតម្លៃដល់អ្នកប្រាជ្ញធ្វើបុណ្យព្រហ្មទានដោយត្រូវត្រង់នៅព្រះសង្ឃឲ្យព្រះសង្ឃបានត្រូវត្រង់នៅធម៌នៅវិន័យដើម្បីបន្តនិរន្តរភាពនៃពុទ្ធសាសនាការធ្វើបុណ្យព្រហ្មទានគឺផ្ដល់តម្លៃឲ្យអ្នកប្រាជ្ញការធ្វើបុណ្យព្រហ្មទានគឺជ្រើសរើសយកអ្នកប្រាជ្ញដើម្បីបញ្ជូនអ្នកប្រាជ្ញទៅនោះឲ្យទៅសិក្សានៅបរទេសពេលណាដែលលោកសិក្សាចេះដឹងហើយត្រឡប់មកវិញលោកអាចធ្វើជាមគ្គុទ្ទេសក៍សម្រាប់នាំនៅពុទ្ធសាសនាក្នុងស្រុកខ្មែរទៅផ្សព្វផ្សាយនៅបរទេសក៏បាន
ត្រឡប់មកវិញលោកជាអ្នកប្រាជ្ញលោកយកចំណេះវិជ្ជាទៅនោះមកបំភ្លឺដល់កលបុត្រទាំងឡាយហេតុដូច្នេះបានជាសម័យអតីតកាលសម្បូរអ្នកប្រាជ្ញគ្រប់ទាំងអស់តែសម័យបច្ចុប្បន្នមានសាលាសម្រាប់ឲ្យគេរៀនមួយឆ្នាំមួយឆ្នាំបើកចំណាយថវិកាប្រគ្រូចារិការាប់មិនអស់និយាយតារាប់អស់ប៉ុន្តែគេអត់ចង់រៀនចូលឲ្យគេរៀនទៀតគេអត់ចង់រៀនទៀតមានទាំងហលចូលកន្លែងនឹងតិចម៉ាស៊ីនតិចឲ្យគេអត់ចង់រៀនទៀតដោយសារតែបច្ចេកវិទ្យានេះវាទាញអស់សម័យពីដើមគ្រូអាបាអាចារ្យទាំងអស់អត់មានបច្ចេកវិទ្យានឹងមើលគាត់ខំទៅរៀនអញ្ចឹងបានក៏រៀនមួយមួយច្បាស់ហើយដល់ឥឡូវនេះសូមប្រកាសណាគ្រប់អង្គបើមានអ្នកឧបត្ថម្ភអ្នកទំនុកបំរុងទៅព្រះអង្គមានតែការសិក្សានឹងឯងដែលបែងចែកឲ្យមនុស្សមានឋានៈខុសៗពីគ្នាមានតែការសិក្សារបស់ប្រកាសណាគ្រប់អង្គនឹងឯងដែលព្រះអង្គអាចទ្រទ្រង់នៅសាសនាផងផ្ដល់ផលប្រយោជន៍ដល់យេតាពុទ្ធបរិស័ទទាំងអស់នៅផងសូមអនុមោទនាយ៉ាងសង្កេតសម្មតាអំបាច់ជូនពោវធរទេសនាសន្មតបញ្ចប់សង្ខេបខ្លីតែប៉ុណ្ណេះឯងអេវ៉ាំងលោកថាអំបាច់ជូនពោទេ